ព្រះរាជាណាចក្រកម្ពុជាក្រុមមនុស្សចិត្ត9000នាក់នៅកម្ពុជាបានផ្ទុះរោគកូវីដ -19 ដែលជាទុលេចច្រើនជាងប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ាននេះបើយោងតាមសេចក្តីប្រកាសបដិមានរបស់ក្រសួងសុខាភិបាលដែលត្រូវបានបញ្ចេញនៅក្នុងសន្និសីទកាសែតនៅថ្ងៃទី13ខែមេសាឆ្នាំ2020។ យ៉ាងហោចណាស់មានមនុស្ស79,000នាក់នៅប្រទេសកម្ពុជាបានធ្វើតេស្តរកមេរោគ COVID-19 ដែលចំនួននេះច្រើនជាងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់กระทรวงសុខាភិបាលដែលត្រូវបានបង្ហាញនៅក្នុងសនนิษិទសាផេដេមីនាថ្ងៃទី15ខែមេសាឆ្នាំ2020សេចក្តីប្រកាសព័ត៌មានដែលបណ្ដាញផេដេមី Fresh News ទៅទូទាំងបញ្ជាក់យ៉ាងដូចនេះថាចំនួនវត្ថុសំណាក់ដែលបានធ្វើវិភាគសរុបមានចំនួន8,909សំណាក់ដែលចំនួននេះបា កតខ្នងចំណោមប្រជាជនមួយលាននាក់មាន556សំណាក់ដែលបានធ្វើវិភាកដែលមានចំនួនច្រើនជាងបណ្ដាប្រទេសក្នុងអាស៊ានមួយចំនួនដូចជាប្រទេសភូមាមាន36សំណាក់ក្នុងចំណោមប្រជាជនមួយលាននាក់ប្រទេសឡាវមាន157សំណាក់ក្នុងចំណោមប្រជាជនមួយលាននាក់ប្រទេសឥណ្ឌូនេស៊ីមាន71សំណាក់ក្នុងចំណោមប្រជាជនមួយលាននាក់និងប្រទេសហ្វីលីពីនមាន309សំណាក់ក្នុងចំណោមប្រជាជនមួយលាននាក់សម្ដេចផងដែរថានៅថ្ងៃទី13ខែមេសា ឆ្នាំ2020ក្រសួងសុខាភិបាលបានប្រកាសដំណឹងល្អឲ្យដឹងថានៅថ្ងៃទី13ខែមេសានេះមិនមានករណីឆ្លងថ្មីនៃជំងឺ Covid-19 នោះទេចំណែកអ្នកជិះសះស្បាយក៏មិនមានដែរគណៈដែលអ្នកជិះសះស្បាយសរុបមានចំនួន77អ្នកដោយលែកអ្នកកំពុងសម្រាប់ព្យាបាលជំងឺ Covid-19 ធ្លាក់ចំមកត្រឹមចំនួន54អ្នកនៃអ្នកឆ្លងសរុប122អ្នកគិតត្រឹមម៉ោង8:30នាទីប្រាក់ថ្ងៃទី13ខែមេសាឆ្នាំ2020ចំនួនករណីឆ្លងសរុបនៃជំងឺ Covid-19 9នៅទូទាំងពិភពលោកបានកើនឡើងដល់1.852686ករណីក្នុងនោះស្លាប់សរុប114214នាក់និងជាសះស្បើយឡើងវិញ423479នាក់នេះបាទតាមទួលលេខពីកិច្ចហត្ថពអន្តរជាតិ volume